វៀតណាមរកចំណូលពីការនាំចេញទុរេនបានជាង1000លានដុល្លារអាមេរិកនៅក្នុងរយៈពេលត្រឹមតែ2ខែប៉ុណ្ណោះប្រទេសវៀតណាមអាចរកចំណូលបានរហូតដល់ទៅ1500លានដុល្លារអាមេរិកពីការនាំចេញទុរេនក្នុងរយៈពេល6ខែដើមឆ្នាំ2024នេះហើយអ្វីដែលគួរឲ្យកត់សម្គាល់ខ្លាំងបំផុតនោះគឺការនាំចេញទុរេនរបស់ប្រទេសដែលជាប់ភូមិផងរបងជាមួយកម្ពុជាមួយនេះសម្រាប់បានទំហំលើស1000លានដុល្លារអាមេរិកឯនោះក្រាន់តែក្នុងខែឧសភានិងខែមិថុនានេះយោងតាមការចុះផ្សាយរបស់សាមៀន VNU កាលពីថ្ងៃពុធទី3ខែកក្កដាលោកដាងហ្វុងឃ្វៀនអគ្គលេខាធិការនៃសមាគមបន្លែនិងផ្លែឈើវៀតណាមបានអះអាងថាការនាំចេញទុរេនកំពុងកើនឡើងយ៉ាងខ្លាំងដោយទំហំនៃការនាំចេញស្ដាច់ផ្លែឈើមួយនេះបានឈានដល់450លានដុល្លារក្នុងខែឧសភាដោយកើនឡើង 107% បើធៀបទៅនឹងខែមេសានឹងកើនឡើង 34% បើធៀបនឹងខែដដែលកាលពីឆ្នាំមុនលោកដាំងហ្វុកហ្វៀនបានបន្ថែមថាទំហំនៃការនាំចេញទុរេនត្រូវបានប៉ាន់ស្មានថាអាចឈានដល់600លានដុល្លារនៅក្នុងខែមិថុនាដោយសរុបត្រឹមរយៈពេល2ខែនេះឈានដល់1050លានដុល្លារអាមេរិកស្ថិតិរបស់សមាគមបន្លែនិងផ្លែឈើវៀតណាមបានបង្ហាញថាការនាំចេញទុរេនរបស់ប្រទេសនេះសម្រេចបាន1500លានដុល្លារអាមេរិកក្នុងរយៈពេល6ខែដើមឆ្នាំនេះទុរេនបន្តនាំមុខទីផ្សារក្នុងការនាំចេញបន្លែផ្លែឈើរបស់វៀតណាមដោយទទួលបានចំណូលខ្ពស់ជាងផ្លែស្រកានាគដល់ទៅជិត4ដងដែលធ្លាប់តែកាន់តំណែងកំពូលនេះតាមការប៉ាន់ប្រមាណបង្ហាញថាប្រសិនបើទិន្នផលទុរេននៅតែបន្តក្នុងអត្រានេះការនាំចេញទុរេនក្នុងឆ្នាំ2024នេះនឹងអាចឈានដល់3000លានដុល្លារអាមេរិកឯណោះសូមបញ្ជាក់ទូជនផងដែរថាប្រសិនបើវិធីសាស្ត្រនាំចេញទុរេន Class A ត្រូវបានចុះហត្ថលេខានោះចំនួននៃការនាំចេញទុរេនរបស់វៀតណាមអាចនឹងឈានដល់ប្រមាណ3500លានដុល្លារអាមេរិកឯណោះនៅក្នុងមួយឆ្នាំ